ឯកដំអក្កយិនថាសមាជិកក្រមប្រសាខេតកំពង់ឆ្នាំងនៅលោកចំទៀវចូលរួមកានបတ်វេនទី2នៅវត្តវិលុកធុលារាមឃុំជ្រៃបាក់ស្រុកលីភៀ។ឯកដំអក្កយិនថាសមាជិកក្រមប្រសាខេតនៅលោកចំទៀវព្រមទាំងក្រមគ្រូសានិងក្រមការងារនៅថ្ងៃ2រោច ខេត្តភក្តបតឆ្នាំខចតស័កពុទ្ធសករាជ2566ត្រូវនឹងថ្ងៃអង្គារទី12ខកញ្ញាឆ្នាំ2022នេះបានអញ្ជើញចូលរួមកម្មវិធីវែងទី2ជាមួយនឹងប្រជាពលរដ្ឋនិងពុទ្ធបរិស័ទនៅវត្តវិលុកធុលារាមហៅវត្តទូកសាច់ស្ថិតក្នុងឃុំច្រៃបាក់ស្រុកលៀព្រះខេត្តកំពង់ឆ្នាំងឯកឧត្តមបានមានប្រសាសន៍បញ្ជាក់ថាបွန်ភ្ជុំបិណ្ឌជាបွန်មួយដ៏ធំនៃប្រពៃណីទំលียมទម្លាប់ជាតិខ្មែរ ដែលអ្នកការព្រះពុទ្ធសាសនាគោរពប្រតិបត្តិពិធីបន់កាន់បន់នេះពុទ្ធបរិស័ទពុទ្ធសាសនិកខ្មែរយើងបានប្រារព្ធធ្វើឡើងចាប់ពីថ្ងៃ1មួយរោចខែភកបតដល់ថ្ងៃ15រោចខែភកបតដែលបងប្អូនជាមន្ត្រីរាជការពុទ្ធបរិស័ទចិត្តឆ្ងាយបានមកជួបជុំនាំយកចង្ហាន់ចំណីអាហារបច្ច័យទៅប្រគេនព្រះសង្ឃគង់ចាំព្រះវស្សានៅតាមទីវត្តនានានៅក្នុងឱកាសពិធីកាន់បន់នោះដែរ ឯកឧត្តមកុយចន្ទថាក្នុងក្រមការងារទាំងអស់ក៏បានរាប់បានអុតុគុសលផលបွန်ជូនដល់ឌួងវិញ្ញាណកขันចំពោះមេត្តាបបាជីដូនជីតាញាតកាទាំង7សន្តានដែលបានចែកឋានទៅកាន់បរលោកខាងមុខហើយនោះព្រមទាំងអុតុគុសល ដល់ดวงวิญญาณនិขันกามภิบาลយុវជនដែលបានពាក់លីជីវិតក្នុងបុព္ផหัสកាភាកសាងអភិវឌ្ឍជាតិមិត្តភូមិកម្ពុជាមកទទួលយកមគ្ផលដែលបានឧទ្ទិសជូនតាមរយៈព្រះសង្ឃក្នុងរដូវកាបនកាន់បិណ្ឌនិងភ្ជុំបិណ្ឌសូមឲ្យអំណាចនៃអនិស័ងជួយត្រដรงឲ្យวิญญาณនិขันអ្នកទាំងនោះបានទៅកាន់ទីសោសកឋានបរមសកក្នុងឋានសោកតិភពកំបីខានឡើយឯកឧត្តមបានបញ្ជាក់ថា ក្រោមការដឹកនាំរបស់រដ្ឋរដ្ឋាភិបាលដែលមានសម្ដេចហ៊ុនសែននាយករដ្ឋមន្ត្រីបានធ្វើឲ្យប្រទេសមានសុខសន្តិភាពមានការអភិវឌ្ឍជាបន្តបន្ទាប់ប្រជាពលរដ្ឋមានទទួលបានសិទ្ធិខាងជំនឿសាសនាមានឱកាសធ្វើប៉ុនទានតាមតំលៀមតំលបដោយជាប្រជាពលរដ្ឋទាំងអស់ត្រូវតែថែរក្សានៅសុខសន្តិភាពជារៀងរហូតតទៅដើម្បីប្រទេសមានការអភិវឌ្ឍក្នុងពិធីកានប៊ុនវេនទី2នេះដែរឯកឧត្តមកុយចន្ទថា និងលោកចំទៀវប្រធានក្រុមគរសាក្នុងក្រុមការងារបានប្រកាសបច្ច័យសម្រាប់កសាងចំនួន2.500.000រៀលផងដែរ